ទស្សនិកជនជាទីមេត្រីបន្ទាប់ពីប្រកាសដល់លោកជាផ្លូវការកាលពីថ្ងៃទី7ខែមករាឆ្នាំ2020ផ្លាកលេខពិសេសផ្ទាល់ខ្លួនលក់បាន42ផ្លាករកចំណូលឲ្យរដ្ឋជាង900លានរៀលលោកស្រីកុយសូដានីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនទទួលបន្ទុកការងារផ្លាកលេខពិសេសផ្ទាល់ខ្លួនបានឲ្យដឹងថាបន្ទាប់ពីប្រកាសដាក់លក់ជាផ្លូវការកាលពីថ្ងៃទី7ខែមករាឆ្នាំ2020កន្លងទៅនេះផ្លាកលេខពិសេសផ្ទាល់ខ្លួនលក់បានប្រមាណ42ផ្លាកហើយដោយរកចំណូលបានជាង900លានរៀលប្រហែលនឹងជាង220,000ដុល្លារអាមេរិកលោកស្រីកុយសូដានីបានប្រាប់អង្គភាពព័ត៌មាន Fresh News នៅថ្ងៃទី9ខែមករាឆ្នាំ2020ថាផ្លាកលេខដែលប្រជាពលរដ្ឋទាំងនោះតម្លៃចាប់ពី6លានរៀលឡើងទៅផ្លាកលេខនេះត្រូវបានចាប់លើរថយន្តរួចហើយលោកស្រីកុយសូដានីបានឲ្យដឹងដែរថាក្រោយពីការប្រកាសលក់ផ្លាកលេខរថយន្តពិសេសផ្ទាល់ខ្លួននេះទទួលបានការចាប់អារម្មណ៍ខ្លាំងបើតាមលោកស្រីក្នុងមួយថ្ងៃមានអ្នកចូលទៅកាន់គេហទំព័រនិងវាយរកលេខរហូតដល់ទៅ2លានដងសូមបញ្ជាក់ថាផ្លាកលេខពិសេសផ្ទាល់ខ្លួនដែលត្រូវបានប្រកាសលក់ជាផ្លូវការកាលពីថ្ងៃទី7ខែមករាឆ្នាំ2020កន្លងទៅនេះខួប41ឆ្នាំនៃការផ្ដួលរំលំរបបខ្មែរក្រហមថ្ងៃដែលប្រខ្មែររស់រានមានជីវិតឡើងវិញផ្លាកលេខពិសេសផ្ទាល់ខ្លួននេះត្រូវបានបោះពុម្ពដោយមានអក្សរកម្ពុជានៅផ្នែកខាងលើនិងមានការរួមបញ្ចូលគ្នាលេខឡាតាំងឬអក្សរចាប់ពី1ដល់ត្រឹម8ខ្ទង់បោះពុម្ពនៅផ្នែកកណ្ដាលផ្លាកលេខនេះមាន QR code នៅផ្នែកខាងស្ដាំដែលមានបញ្ជាក់ព័ត៌មានស្ដីពីរថយន្តនោះគេអាចជ្រើសរើសផ្លាកលេខរថយន្តពិសេសនេះតាមរយៈការដាក់ពាក្យស្នើសុំទិញឬការដាក់ដេញថ្លៃក្នុងប្រព័ន្ធស្វ័យប្រវត្តិកម្មចុះបញ្ជីរថយន្តតាមគេហទំព័រ vehicle.mp.wt.gov.kh ផ្លាកលេខពិសេសនេះមានជម្រើសរហូតដល់ទៅ 3.5 ត្រីលានផ្លាកលេខនេះមានតម្លៃចាប់ពី2លានរៀលឡើងទៅរហូតដល់1,000លានរៀលតែសម្រាប់ការដេញថ្លៃអាចនឹងមានតម្លៃច្រើនជាងនេះផ្លាកលេខពិសេសផ្ទាល់ខ្លួននេះអាចជ្រើសរើសនិងកំណត់ឈ្មោះតាមការចង់បានលើកលែងតែពាក្យមិនសមរម្យឈ្មោះឋានៈដឹកនាំនិងទីតាំងប្រវត្តិសាស្ត្រផ្លាកលេខពិសេសផ្ទាល់ខ្លួននេះអ្នកដែលទិញអាចរក្សាទុកពេញមួយជីវិតដោយគ្រាន់តែកាត់ឈ្មោះចេញនៅពេលលក់រថយន្តឬគេអាចលក់ផ្លាកលេខពេលលក់ទាំងរថយន្តក៏បានម្ចាស់ផ្លាកលេខក៏អាចរក្សាផ្លាកលេខនេះទុកដល់កូនដល់ចៅផងដែរដោយគ្រាន់តែធ្វើការផ្លាស់ប្ដូរព័ត៌មានអ្នកដែលត្រូវបន្តគ្រប់គ្រងផ្លាកលេខប៉ុណ្ណោះលោកទេស្រតមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការបង្កើតឲ្យមានផ្លាកលេខរថយន្តពិសេសនេះដើម្បីបំពេញតម្រូវការបន្ថែមទៀតជូនប្រជាពលរដ្ឋដែលចង់ប្រើប្រាស់ផ្លាកលេខពិសេសផ្ទាល់ខ្លួនដូចជាចង់ដាក់ឈ្មោះឬដាក់លេខពិសេសដែលខ្លួនពេញចិត្តក្រៅពីបង្កើតជំរើសសម្រាប់អ្នកប្រើប្រាស់រថយន្តហើយនោះការរៀបចំឲ្យមានផ្លាកលេខរថយន្តពិសេសផ្ទាល់ខ្លួននេះក៏ដើម្បីចូលរួមស្វែងរកចំណូលពីការលក់ផ្លាកលេខជួយទ្រទ្រង់ដល់សេដ្ឋកិច្ចជាតិនិងពង្រឹងដល់ការគ្រប់គ្រងយានយន្តនៅកម្ពុជាផងដែរ